ដេកអត់លក់ហ្នឹងគឺក្រភ្លឺដល់តឹងរងចាំងាកងាកមើលម៉ោងងាកងាកមើលម៉ោងដល់អ្នកដេកលក់ស្រួលឆាប់ភ្លឺដល់ហើយអត់ទាន់ឆ្អែតមែនទេវាខុសគ្នាអញ្ចឹងយប់ដែលញាតិញោមសម្រានមិនលក់យប់យូរហ្នឹងហ្នឹងយើងតន្ទឹងរងចាំឲ្យឆាប់ភ្លឺអាហ្នឹងយើងសម្រានមិនលក់យើងថាយប់ហ្នឹងវាក្រភ្លឺអញ្ចឹងហ៎ញាតិញោមញោមហ្នឹងក្នុងធัวហ្នឹងគឺពពុទ្ធបងសំដែងអញ្ចឹងថាយប់យូរសម្រាប់អ្នកដេកមិនលក់ហ្នឹងញាតិញោមចំណាំមើលថាឥឡូវហ្នឹងរហូតដល់មានថ្នាំពិសាឲ្យបានសម្រានលក់ហ្នឹងគិតច្រើនទៅហ្នឹងសម្រានមិនលក់បណ្ដាលឲ្យកើតរោគអីក៏មាននៅទៅជារោគសម្រានមិនលក់ហ្នឹងដល់អញ្ចឹងទៅប្រហែលម៉ោងដូចគ្នាទាំងអ្នកដេកលក់ទាំងអ្នកដេកមិនលក់ម៉ោងនាឡិកាហ្នឹងដូចតែគ្នាទេក៏ប៉ុន្តែសម្រាប់អ្នកដេកអត់លក់ហ្នឹងគឺក្រភ្លឺដល់តន្ទឹងរងចាំងាកងាកមើលម៉ោងងាកងាកមើលម៉ោងដល់អ្នកដេកលក់ស្រួលឆាប់ភ្លឺដល់ហើយអត់ទាន់ឆ្អែតមែនទេវាខុសគ្នាអញ្ចឹងអញ្ចឹងក្នុងធัวហ្នឹងក៏ព្រះពុទ្ធអង្គសម្ដែងដែរថាអ្នកដេកមិនយប់យូរហ្នឹងសម្រាប់អ្នកសម្រានមិនលក់សម្រាប់អ្នកដេកមិនលក់ដល់យោជផ្លូវឆ្ងាយព្រោះនឿយហត់ញាតិញោមធ្វើដំណើរប្រវែង5គីឡូម៉ែត្រដូចគ្នាតែសម្រាប់អ្នកអត់ហត់អត់ឆ្ងាយមកផ្លេតដល់តែអ្នកហត់អស់កម្លាំងអូឆ្ងាយហ่ะចឹងយោជដែលយូរហ្នឹងគឺសម្រាប់អ្នកដែលនឿយហត់អស់កម្លាំងលហិតលហៃហ្នឹងហើយហើយដល់ចុងក្រោយព្រះពុទ្ធអង្គសម្ដែងថាសង្សារវដ្តដែលវែងឆ្ងាយព្រោះអីញាតិញោមព្រោះអីសង្សារវដ្តដែលវែងឆ្ងាយព្រោះអីព្រោះអីមកឆ្លើយមកព្រោះអីមិនយើងដឹងហើយយប់យូរព្រោះដេកអត់លក់ផ្លូវឆ្ងាយព្រោះនឿយហត់អស់កម្លាំងខ្លាំងហើយចុះដល់សង្សារវដ្តវែងឆ្ងាយព្រោះអីព្រោះមិនបានឃើញច្បាស់នៅធម៌របស់ព្រះសម្មាសម្ពុទ្ធបើមានបញ្ញាឃើញធម៌ហ្នឹងហើយជាមិនបានជួបអង្គគ្រូច័ន្ទសុជាតិជាតិនេះទេហ្នឹងហើយបែរជាទៅបានអស់ហើយហ្នឹងទាំងអាត្មាក៏មិនបានឃើញញោមញោមក៏មិនបានឃើញអាត្មាក៏ប៉ុន្តែទាំងអាត្មាទាំងញោមមិនបានឃើញឲ្យជាក់ច្បាស់ចំពោះធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងហើយបានចេះតែវិលវល់ក្នុងវិលវត្តសង្សារអស់ពីមួយជាតិទៅមួយជាតិទៀតចង់នៅប្រហែលជាតិទៀតញោមញោមញោមណាចង់បានច្រើនដែរគឺថាតែកាលណាមិនបានឃើញធម៌របស់ព្រះសម្មាសម្ពុទ្ធទេគឺថានៅតែវិលវល់នៅក្នុងវិលវត្តសង្សារនឹងរហូតហ្នឹងហើយដើម្បីឈប់អន្ទោលទៅក្នុងវត្តសង្សារតលតែសាងបុណ្យបារមីនិងអភិនិហាសាងបារមីទាំង10ហើយសិក្សារៀនសូត្រចម្រើនបញ្ញារឿយរឿយហើយសាវកសាមញ្ញធម្មតាមួយសែនផែនដីញាតិញោមហ្នឹងយើងកុំនិយាយដល់អគ្គសាវកឬក៏សព្វញ្ញុត្តញាណឬក៏បច្ច័យព្រះបច្ច័យកពុទ្ធពុទ្ធហ្នឹងសាងអញ្ចឹងនៅក្នុងសេចក្តីនេះគ្រាន់តែឲ្យញាតិញោមបានជ្រាបថាដែលដរាបណាមិនទាន់ត្រាស់ដឹងមគ្គផលដរាបនោះជីវិតយើងនៅអន្ទោលទៅទៀតនៅក្នុងវិលវត្តសង្សារហើយអាត្មាសូមចែករំលែកមួយរោគផ្លូវកាយនេះងាយជាបាលជាងរោគផ្លូវចិត្តហើយថ្ងៃមុននេះឯកឧត្តមសាស្ត្រាចារ្យឈៀងរារដ្ឋមន្ត្រីក្រសួងសុខាភិបាលហ្នឹងគាត់យកចិត្តទុកដាក់ទាំងពីរសប្តាហ៍ថ្ងៃហ្នឹងទោះបីពីដើមមកយើងយកចិត្តទុកដាក់ផ្នែកខាងផ្លូវកាយក៏ប៉ុន្តែបច្ចុប្បន្ននេះយើងរកឃើញថា ប្រជាជនរបស់យើងនិយាយដោយឡែកសម្រាប់ប្រទេសកម្ពុជាតែនិយាយជារួមនៅក្នុងពិភពលោកកំពុងប្រឈមនឹងបញ្ហាផ្លូវចិត្តធ្ងន់ធ្ងរបងហើយរកឃើញដែលមានបញ្ហាផ្លូវចិត្តឈានទៅរកការសម្លាប់ខ្លួនធ្វើអត្តឃាតមានរហូតដល់ក្នុងមួយឆ្នាំព័ត៌មានរបាយការណ៍បញ្ជាក់ថាមាន883នាក់និងអត្រាចំនួនជាមធ្យមនៅក្នុងការសម្លាប់ខ្លួនហើយទីតាំងដែលពេញនិយមជាងគេគឺស្ពានជ្រោះចង្វាមានរហូតដល់67%ផងហើយក្រៅពីនោះមានចងកមានលេបថ្នាំអីអីហូហែអញ្ចឹងទាំងអស់នេះចេញពីណាថាចេញពីកត្តាបញ្ហាផ្លូវចិត្តរបស់យើងអញ្ចឹងហើយបានគេធ្វើការស្រាវជ្រាវមួយថាតើបញ្ហាផ្លូវចិត្តហ្នឹងវាមានឥទ្ធិពលប៉ុណ្ណាដែលធ្វើឲ្យមនុស្សអាចមានបញ្ហាធ្ងន់ធ្ងរហើយគេពិសោធន៍មើលគេយកអ្នកទោសមួយអ្នកទោសប្រហារជីវិតម្នាក់គេទាញយកម្នាក់មកពិសោធន៍មើលគេយកទៅដាក់ក្នុងបន្ទប់ពិសោធន៍មួយដែលបន្ទប់ពិសោធន៍ហ្នឹងអត់មានពន្លឺទេគឺល្ងិតឆឹងហ្មងហើយគេដាក់ព្យួរអ្នកទោសហ្នឹងហ្នឹងហើយព្យួរទៅគេដាក់ចានដែកនៅពីក្រោមហើយគេសម្រក់ទឹកពីលើមកហើយគេយកដែកមកឆ្កូតសាច់យើងបន្តិចហ្នឹងថាខ្ញុំនឹងពិសោធន៍មើលអ្នកឯងថាតើក្នុងមនុស្សម្នាក់តើសម្រក់ឈាមឲ្យអស់ទៅតើបានប្រមាណលីត្រគេប្រាប់តែប៉ុណ្្នឹងទេគេប្រាប់តែប៉ុណ្្នឹងហើយប្រហែលស្មោចខំអត់មានឈាមអីចេញពីរូបកាយសំបីមួយតំណក់ប៉ុន្តែស្នូតដែលលឺតក់តក់ហ្នឹងគឺមិនមែនឈាមទេគឺទឹកដែលគេសម្រក់ពីលើមកតក់តក់តក់លឺរហូតហើយអារម្មណ៍អ្នកដែលគេព្យួរហ្នឹងគេពិសោធន៍ហ្នឹងមានអារម្មណ៍មិនភ័យតក់ស្លុតខ្លាចថាឈាមអញអស់ឡើយឈាមអញអស់ឡើយឈាមអញអស់ឡើយតែ2ម៉ោងដាច់ខ្យល់ប៉ិតបងអត់ចាំបាច់សម្លាប់ទេហើយមិនចាំបាច់សម្រក់ឈាមសំបីមួយតំណក់នេះជាចិត្តសាស្ត្រមួយដែលធ្វើឲ្យមនុស្សស្លាប់បានក្នុងរឿងប៉ុណ្ណឹងគេពិសោធន៍ដឹងថាបើដូច្នេះធម្មពលផ្លូវចិត្តនេះគឺសំខាន់ណាស់រឿងខ្លះយើងគិតខ្លីយើងតល់ច្រកក្នុងជីវិតមិនដឹងដោះស្រាយអីមានតែរឿងធ្វើអត្តឃាតប៉ុន្តែនៅពេលដែលយើងផ្ដល់សេចក្តីសង្ឃឹមបន្តិចគឺធ្វើឲ្យមនុស្សអាចរស់បានស្ពានក្រហមនៅរដ្ឋកាលីហ្វ័រញ៉ានៅទីលេចងងំវាចឹងណាចឹងបានឃើញឯកឧត្តមអស់លោកមន្ត្រីរាជការផ្សារភ្ជាប់ជាមួយពុទ្ធសាសនាជាពិសេសរដ្ឋនាប្រសង្ឃមកសប្បាយចិត្តមែនទេហើយប៉ុន្តែវាមានករណីខ្លះ100ករណីអាចមានមួយពីរដែលយើងតបអត់បានរឿងគាត់ពិបាកដោះស្រាយបានទីបំផុតប៉ូលីសបញ្យលសពគ្រប់ហើយគាត់ថាអរគុណហើយលោកប៉ូលីសដែលចំណាយពេល1ម៉ោង2ម៉ោងស្ដាប់រឿងរបស់ខ្ញុំប៉ុន្តែខ្ញុំអត់នៅទេខ្ញុំទៅលោតភ្លុងប៉ុន្តែចង់និយាយថាយើងជួយបានច្រើនផ្នែកខាងចិត្តសាស្ត្រផ្នែកខាងផ្លូវពធហ្នឹងអាចជួយទៅបានច្រើននេះគឺជាចំណុចវិជ្ជមានមួយដែលក្រសួងពាក់ព័ន្ធទាំងអស់បានផ្សារភ្ជាប់នឹងពុទ្ធសាសនា។